Bà số đây là này chúng mình video mối tiện tờ nông cảm thì David được sao thành cứ trong nông thôi cả này nó một bốn pi cặp ra at inរបស់ alpha beam ដែលខ្ញុំបានឲ្យបងប្អូនធ្វើការ register យកទៅប្រើនៅក្នុងហ្នឹងខ្ញុំនឹងធ្វើការ model នៅលើ span pi ដែលនៅលើ budget ហ្នឹងវាមានជាង900សសរគ្រឹះបើមិនយើងចំណាយពេលគូវាចំណាយពេលយូរមែនតើអញ្ចឹងនៅក្នុងនេះគឺខ្ញុំនឹងធ្វើបង្ហាញអ្នកនរគ្នាថាយើង model យ៉ាងម៉េចយើងបើកនៅ project របស់យើងហើយយើងរើស level ណាមួយដែលអត់យើងអាចបង្កើត level សម្រាប់ដាក់ថាតើសសរគ្រឹះរបស់យើងនៅក្នុង level ប៉ុន្មានតមកអ្នកនរគ្នាត្រូវចូលកន្លែង insert ហើយអ្នកនេះចុចពាក្យថា link head ហើយនេះគឺខ្ញុំបានសេរីហើយយើងរើស auto center រើសຂະຫນាតវាជា millimet ហើយរើស black and white ហើយយើងចុចនៅលើ span pi របស់យើងនេះបាទដល់ក្រោយមកវានឹងបោះ file AutoCAD នេះចូលមកកាន់ទាំងរបស់កម្មវិធី Revit ដែលនៅក្នុងហ្នឹងទី1នៅក្នុងនេះខ្ញុំបានបង្កើតជា layer span pi ដាច់ដោយឡែកដំបូងគឺខ្ញុំនឹងធ្វើការ model grid សិនដោយអ្នកនរគ្នាចូលកន្លែង alpha beam នេះហើយយើងចុចកន្លែង modeling from AutoCAD ហើយយើងចុចលើ model grid តោះមកអ្នកនរគ្នាចុចនៅលើ link ហ្នឹងមកបាទដល់ពេលអ្នកនរគ្នាចុចហើយអ្នកនរគ្នាធ្វើការរងចាំបន្តិចដើម្បីដើម្បីឲ្យកម្មវិធីធ្វើការ generate បាទទៀតអ្នកនរគ្នាត្រូវរើស layer ដោយសារតែនៅក្នុងនេះយើងត្រូវរើស layer ណាជា layer grid នេះគឺ layer grid តើមកយើងអាចរើសតម្លៃ offset វាចេញយើងអាចរើស100ឬក៏250យក OK មកយើងរើសតម្លៃមកបានតែមកទៀតវាមាន51 grid ដែលវាបានធ្វើការ generate រួចរាល់ហើយចំពោះនេះពេលដែលអ្នកគូសហើយអ្នកអាចបដូរមកដោយសារនេះខ្ញុំគូសនៅលើ template original យើងក៏បដូរវាមកតាមអក្សរនេះវិញមកដូចជាស្រេចជំហានបន្តគឺខ្ញុំនឹងធ្វើការគូសសសរគ្រឹះនេះហើយដែលវាច្រើនយើងគូសម្ដងមួយក៏បានដែរតែចំណាយពេលយូរអញ្ចឹងយើងត្រូវចូលនៅក្នុង slate នេះយើងត្រូវមាន span pi ដែលយើងបង្កើតជា family រួចរាល់ហើយទំហំមកកាត់តមកអ្នកនរគ្នាចូលទៅកាន់ alpha beam ដដែលហើយអ្នកនរគ្នាយក modeling ហើយយើងយក modeling part foundation តមកទៀតខ្ញុំចុចនៅលើវាតមកអ្នកនរគ្នា layer របស់យើងទៅដឹងថាតើ layer របស់ span pi របស់យើងមួយណានេះគេនេះតមកទៀតនៅក្នុងនេះមានទំហំដែលខ្ញុំបានបង្កើតហើយយើងដាក់នៅ layer level មានតែយើងដាក់ level ណាចុះមាន level ខាងទី1គឺ level ខំគេអញ្ចឹងខ្ញុំដាក់ក្នុង level ទី1ចុច OK មកតទៅនេះអ្នកនរធ្វើការរងចាំរហូតដល់វា generate បានរួចរាល់បាទឥឡូវវាកំពុងតែធ្វើការ generate ហើយពេលដែល generate ចប់វានឹងគូសឲ្យយើងតែម្ដងហើយខ្ញុំនឹងបង្ហាញទៅលើ 3D ដើម្បីអ្នកនរគ្នាមើលយើងនឹងជួបគ្នាបន្តតទៅនឹងការប្រើប្រាស់ tool Alpha Beam ហើយបងប្អូនអាចធ្វើការ register tool ហ្នឹងនៅខាងលើឬក៏ចូលក្នុង group ដែលខ្ញុំនឹងដាក់ link ជូនបងប្អូនអ្នកគ្នាបាទយើងចាំវាបន្តិចទៅអត់ជាបញ្ហានេះដោយសារវាច្រើនវាអាចនឹង CPU វាអាស្រ័យទៅលើ budget យើងធំឬក៏តិចឬក៏ធំឬក៏តូចបើសិនbudget យើងធំវាដំណើរការរៀងយូរដែរសម្រាប់បងប្អូនអ្នកគ្នាធ្វើឲ្យយើងរងចាំយូរបន្តិចបាទឥឡូវវាហើយរួចរាល់ហើយបាទវាមានដល់អស់គឺ931សសរគ្រឹះហើយខ្ញុំនឹងសូវ 3D បង្ហាញដល់អ្នកគ្នាបាទនេះសរគ្រឹះរបស់យើងនេះអញ្ចឹងនៅក្នុងករណីហ្នឹងគឺខ្ញុំរើស file បន្តិចចាស់ហើយនៅក្នុងករណីនេះគឺខ្ញុំបិទ file AutoCAD ចោលហើយអ្នកនរគ្នាមើលនេះមកហើយនៅក្នុង 3D របស់យើងខ្ញុំបិទ file AutoCAD ចោលដែរខ្ញុំនឹងធ្វើវីដេអូបន្តតាក់ទងការប្រើប្រាស់ tool ហ្នឹងបាទហើយខ្ញុំបើកទី2ចាស់អូខេបាទអរគុណបងប្អូនអ្នកគ្នាហើយបើសិនជាអ្នកចង់ប្រើប្រាស់កម្មវិធីហ្នឹងដោយសារខ្ញុំបានចរចាមួយក្រុមហ៊ុនហើយយើងនឹងដាក់ឲ្យអ្នកនរឲ្យប្រើប្រាស់រយៈពេល6ខែបាទសូមអរគុណ